ឯកឧត្តមលោកជំទាវអស់លោកលោកស្រីនិងអ្នកកញ្ញាទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនីតិវប្បធម៌បាននាំអារម្មណ៍អ្នកកញ្ញាលោកលោកស្រីមកជួបជាមួយនឹងលោកហេងសុផាឌីដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានបេតិកភណ្ឌវប្បធម៌ជាតិនៅថ្ងៃនេះកិច្ចពិភាក្សារបស់យើងគឺផ្ដោតសំខាន់ទៅលើការស្រាវជ្រាវបុរេប្រវត្តិសាស្ត្រលអានស្ពានហើយប្រធានបទនេះក៏មិនឆ្ងាយអំពីប្រធានបទមុនដែលយើងនិយាយអំពីវិស័យបេតិកភណ្ឌជាតិនិងគោលនយោបាយរបស់វិស័យវប្បធម៌ជាតិសូមអរគុណចំពោះលោកហេងសុផាឌីដែលជាអគ្គនាយករងនៃអគ្គនាយកដ្ឋានបេតិកភណ្ឌជាតិដែលបានផ្ដល់ពេលវេលាចូលរួមនៅក្នុងកិច្ចពិភាក្សាដ៏មានអត្ថន័យនេះហើយខ្ញុំក៏មានសំណួរមួយសំណួរទៀតថាតើបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅក្នុងសហគមន៍ហ្នឹងថាតើពួកគាត់នឹងទទួលបាននៅចំណេះដឹងអ្វីក្រោយពីក្រុមការងារស្រាវជ្រាវបានបង្ហាញនៅទិន្នន័យរបស់ខ្លួនបាទអស់បាទដូចខ្ញុំបានជម្រាបខ្លះៗហើយគឺថាក្នុងពេលដែលយើងធ្វើកម្ណាយជានិច្ចកាលគឺយើងតែងផ្ដល់ឱកាសដល់អាជ្ញាធរមូលដ្ឋានក៏ដូចជាសហគមន៍ដែលរស់នៅតំបន់ហ្នឹងចូលរួមធ្វើការជាមួយយើងហើយពេលហ្នឹងហើយយើងឆ្លៀតពយល់គាត់អំពីសារៈសំខាន់នៃកិច្ចការស្រាវជ្រាវរបស់យើងឲ្យគាត់យល់ថាតើយើងធ្វើនឹងដើម្បីអីទី1គឺយើងដើម្បីប្រមូលទិន្នន័យដែលកប់ក្នុងដីហ្នឹងយកមកចងក្រងទៅសេជាប្រវត្តិណាយើងហៅថាអាចជាប្រវត្តិសាស្ត្រឬក៏ប្រវត្តិនៃជីវភាពរបស់មនុស្សសម័យបុរេប្រវត្តិសាស្ត្រហ្នឹងឲ្យគាត់យល់កណ្ដាលគាត់យល់ហើយបានគាត់មានទឹកចិត្តថាហ្នឹងវាសារៈសំខាន់ស្រឡាញ់កណ្ដាលគាត់ស្រឡាញ់គាត់ជួយធ្វើការការពាររបស់យើងណាទាំងអស់ហ្នឹងកុំឲ្យមានការផ្លិចផ្លាញកុំឲ្យមានអីហ្នឹងទៅអញ្ចឹងលទ្ធផលរបស់ហ្នឹងវាជួយទៅឲ្យគាត់វិញនៅចំណេះដឹងទូទៅមួយតាក់ទងទៅនឹងដំណើរជីវិតរបស់មនុស្សជីវភាពប្រចាំថ្ងៃតម្រុំរហូតដល់គាត់ឆ្លងកាត់ដល់ពេលនេះតើយើងឆ្លងកាត់អីខ្លះជីវភាពជាអ្នកបរបាញ់ជីវភាពជាអ្នកដើរបេះផ្លែឈើរស់នៅក្នុងលអាងភ្នំតើគាត់ឆ្លងកាត់ឥឡូវនេះយើងកំពុងសិក្សាពីការបំលាស់ទីរបស់គាត់តើគាត់បំលាស់ទីមកពីណាគាត់មករស់នៅទីនឹងណាគាត់ឆ្លងកាត់នៅរបបអាហារទទួលទានអាហារអីខ្លះបញ្ហាសុខភាពរបស់គាត់គាត់យើងនឹងសិក្សាលម្អិតទាំងអស់ហ្នឹងអាទាំងអស់ហ្នឹងជាចំណេះដឹងទូទៅមួយណាដែលយើងត្រូវដឹងហើយតាមរយៈព័ត៌មានទាំងអស់ហ្នឹងវាធ្វើឲ្យយើងទទួលមកវិញនៅលទ្ធផលក្នុងការបណ្ដុះបណ្ដាលផ្នែកធនធានមនុស្សដូចខ្ញុំបានជម្រាបអញ្ចឹងហើយមួយទៀតយើងទាញមកវិញនៅកិច្ចសហប្រតិបត្តិការផលប្រយោជន៍ជាមួយនឹងដៃគូអន្តរជាតិគេចូលមកជួយយើងក្នុងការការពារការអភិរក្សការសិក្សាស្រាវជ្រាវការវិភាគហើយធ្វើឲ្យមានទេសចរដែលយើងអាចយករបស់អស់ហ្នឹងមកធ្វើទៅជាលទ្ធផលដែលយើងបានទទួលការស្រាវជ្រាវគឺយើងនឹងរៀបចំឲ្យមានការតាំងពិព័រណ៍ទៅថ្ងៃអនាគតអាចនៅសារមន្ទីរខេត្តបាត់ដំបងឬអាចសារមន្ទីរជាតិហើយតាមរយៈការតាំងពិព័រណ៍នឹងហើយដែលធ្វើឲ្យមានទេសចរគេចូលមកនៅប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងក៏គាត់បានផលប្រយោជន៍ឧទាហរណ៍អញ្ចឹងផលប្រយោជន៍ការស្រាវជ្រាវពេលដែលយើងទៅធ្វើកម្ណាយហ្នឹងគឺគាត់បានទទួលកម្រៃពីកិច្ចការដែលយើងធ្វើណាតែគាត់ចូលរួមជាមួយយើងហើយគាត់មានទីខណ្ឌគឺគាត់មានមោទនភាពមួយគឺថាគាត់រស់នៅលើទឹកដីមួយដែលមានអាយុកាលរាប់ម៉ឺនឆ្នាំដែលគាត់ត្រូវតែទទួលស្គាល់ថាទឹកដីដែលគាត់ពងរស់នៅនឹងវាពិតជាមានសារៈសំខាន់ណាវាបានផ្ដល់នៅអត្ថប្រយោជន៍ទៅដល់សង្គមទាំងមូលដល់សហគមន៍គាត់អញ្ចឹងតាមរយៈការស្រាវជ្រាវនឹងថ្ងៃក្រោយយើងនឹងធ្វើការអភិវឌ្ឍក្រោយពីយើងផ្ដល់នៅចំណេះដឹងផ្នែកប្រវត្តិសាស្ត្រផ្នែករឿងរ៉ាវអំពីជីវិតរបស់មនុស្សសម័យបុរាណពីបច្ចេកទេសពីអីហើយតាក់ទងទៅនឹងបរិស្ថានអីហើយគឺគាត់បានទទួលនៅលទ្ធផលមួយទៀតដែលធ្វើឲ្យសហគមន៍គាត់មានការអភិវឌ្ឍប្រសើរជាងមុនគឺតាមរយៈការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធអញ្ចឹងក៏ឥឡូវនេះតាមរយៈស្ថានីយ៍លអាងស្ពានយើងគ្រោងនឹងមានធ្វើឲ្យមានជាផ្លូវឧទាហរណ៍អញ្ចឹងឲ្យងាយចូលទៅដល់
យើងមានជួយធ្វើការជួសជុលនៅស្ពានឧទាហរណ៍ថ្មីថ្មីហ្នឹងយើងបានសហការស្នើសុំអាវ៉ាខេតអាខេតក៏បានឯកភាពក្នុងការជួសជុលស្ពានទ្រុតទ្រូមួយឆ្លងកាត់ហ្នឹងធ្វើឲ្យវាប្រត់គាត់ងាយស្រួលមួយទៀតគាត់ធ្វើឲ្យមានគាត់អាចទាញយកកម្រៃផ្សេងផ្សេងពីគម្រោងអភិវឌ្ឍន៍ហ្នឹងណាធ្វើឲ្យសហគមន៍គាត់នឹងកាន់តែបានជីវភាពគាត់កាន់តែរីកចម្រើនអានេះយើងជាក់ស្ដែងអញ្ចឹងហើយដូចខ្ញុំបានជម្រាបអញ្ចឹងគឺថាចំណេះដឹងទូទៅផ្នែកដែលយើងបានទទួលពីការស្រាវជ្រាវនឹងគឺវាទ្រមទលាយក្រោយពីយើងបានធ្វើការស្រាវជ្រាវនៅឡាងស្ពានឡាងវិញនេះគឺថាយើងមកដល់ពេលនេះមានរយៈពេល8ឆ្នាំហើយអញ្ចឹងយើងបានចុះកិច្ចព្រមព្រៀងម្ដង4ឆ្នាំពី2009ដល់2012យើងបានបញ្ចប់យើងបានបន្តកិច្ចព្រមព្រៀងនឹង2013រហូតដល់2016ឥឡូវនៅមួយឆ្នាំទៀតហើយយើងនឹងក្រុមបន្តទៅថ្ងៃមុខទៀតរហូតមកដល់ពេលនេះខ្ញុំសូមជម្រាបថាលទ្ធផលនៃការស្រាវជ្រាវនៅស្ថានីយ៍ល្អាងស្ពានដែលយើងបានស្រាវជ្រាវថ្មីនេះគឺយើងបានរកឃើញឧបករណ៍ថ្មដូចគ្នាដែលហៅថាវប្បធម៌ហៅវិញ្ញាណនឹងស្ថិតនៅក្នុងវប្បធម៌ហៅវិញ្ញាណនឹងហើយយើងបានពិសេសដែលយើងបានរកឃើញបន្ថែមដែលលោកមូរ៉ែមិនបានរកឃើញពីដើមមកយើងឃើញនៅល្អាងស្ពានមានភ្នូសក់ដែលជាកន្លែងកប់ខ្មោចនៅក្នុងមកដល់ពេលនេះយើងបានរកឃើញភ្នូខ្មោចចំនួន6នៅក្នុងល្អាងស្ពាននេះតាមលទ្ធផលហើយភ្នូសក់ទាំងអស់នឹងគឺមានការបោឆាតប្រហែលជា3500ឆ្នាំមុនពេលបច្ចុប្បន្នក្រោយមកទៀតយើងបានរកឃើញសម័យមួយទៀតដែលចាស់ដែលលោកមូរ៉ែក៏អាចបានរកឃើញដែរគឺជាសម័យថ្មបំបែកដែលគេប្រើឧបករណ៍មួយធ្វើអំពីថ្មស៊ីលិចដែលខ្ញុំពិបាកនឹងពន្យល់ក្នុងបញ្ហានេះប៉ុន្តែគ្រាន់ខ្ញុំលើកទូទៅថាផ្អែកលើលទ្ធផលសរុបមកវិញផ្អែកលើលទ្ធផលស្រាវជ្រាវថ្មីថ្មីដែលយើងទទួលបានរហូតដល់ពេលនេះឃើញថាស្ថានីយ៍ល្អាងស្ពានគឺមានការតាំងទីរបស់មនុស្សជា3ដំណាក់កាលធំធំដំណាក់កាលទី1គឺយើងបានរកឃើញក្នុងជម្រៅដីប្រហែលជា5ម៉ែត្រដែលយើងបានធ្វើកំណាយយើងហៅថាសម័យថ្មបំបែកដែរទៅសម័យបបាញ់និងបេះផ្លែឈើមនុស្សរស់នៅបបាញ់បេះផ្លែឈើរស់នៅក្នុងល្អាងភ្នំជាសង្គមពលនេចរដែលមានកាលបរិច្ឆេទ71,000ឆ្នាំអញ្ចឹងអាយុកាលថ្មីនេះរបស់ល្អាងស្ពានគឺឃើញថាកាន់តែចាស់មែនទែនហើយនៅក្នុងស្រុកខ្មែរដែលរហូតមកដល់ពេលនេះយើងអាចនិយាយបានថាស្ថានីយ៍ល្អាងស្ពានជាស្ថានីយ៍មួយដែលចាស់ជាងគេនៅក្នុងស្ថានចំណោមស្ថានីយ៍បុរេវត្តសាស្ត្រនៅក្នុងស្រុកខ្មែរជាប្រភេទស្ថានីយ៍ដែលស្ថិតក្នុងល្អាងភ្នំហើយមានអាយុកាលចាស់ជាងគេនៅក្នុងស្រុកខ្មែរបើយើងប្រៀបធៀបជាមួយនឹងបណ្ដាប្រទេសជិតខាងក៏មិនសូវជាមិនខុសគ្នាប្រមាណឧទាហរណ៍ទៅនៅវៀតណាមដែលស្ថិតនៅក្នុងវប្បធម៌តែមួយគេរកឃើញអាយុ10,000ឆ្នាំឧទាហរណ៍អញ្ចឹង10,000ឬ15,000ឆ្នាំនៅថៃគេរកឃើញ20,000អី30,000ឆ្នាំណាអានឹងគឺក្នុងវប្បធម៌ហើយវិញ្ញាណប៉ុន្តែនៅក្នុងវប្បធម៌មួយដែលចាស់ដែលស្ថិតក្នុងល្អាងភ្នំគឺស្រុកខ្មែរអាចចាស់ជាងគេផងនៅក្នុងតំបន់អាស៊ីគ្នាទាំងមូល70,000ឆ្នាំយើងអត់ទាន់មានឃើញស្ថានីយ៍ណាដែលចាស់ប្រហែលស្រុកខ្មែរទេអានេះវាយើងផ្អែកទៅលើទិន្នន័យនៃការស្រាវជ្រាវបន្ទាប់ពីវប្បធម៌ដែលមានអាយុកាល70,000ឆ្នាំនេះបានយើងចូលមកដល់ដំណាក់កាលមួយទៀតដូចខ្ញុំបានជម្រាបមិញគេហៅថាវប្បធម៌ហាវិញ្ញាណនេះដែលមានអាយុកាល10,000ឆ្នាំមកដល់5,000ឆ្នាំមុនពេលបច្ចុប្បន្ននេះគឺជាលទ្ធផលថ្មីដែលយើងទទួលបានដែលលោកមូរ៉ែគាត់រកឃើញ6,000ឥឡូវយើងរកឃើញដល់10,000នេះចន្លោះហ្នឹងគឺយើងមិនឃើញចាស់អញ្ចឹងព័ត៌មានថ្មីធម្មតាការសិក្សាស្រាវជ្រាវគឺថាយើងមិនបទោសឬក៏មិនរិះគន់អ្នកដែលស្រាវជ្រាវមុនទេព្រោះអ្នកស្រាវជ្រាវមុនគឺជាអ្នកបើកផ្លូវដើម្បីឲ្យយើងបានធ្វើកម្មដល់ពេលនេះហើយបច្ចេកទេសនៃការស្រាវជ្រាវកាលនោះក៏មិនទំនើបដូចបច្ចុប្បន្នដែរអញ្ចឹងហើយបានជាយើងចាំបាច់ឲ្យមានការសិក្សាឡើងវិញ
ធ្វើម៉េចប្រមូលទិន្នន័យនឹងមកឲ្យបានកាន់តែច្រើនបានកាន់តែប្រសើរឡើងវិញសម្រាប់រីកការយល់ដឹងរបស់យើងនៅក្នុងវិស័យនឹងហើយដំណាក់កាលទី3នៅអាស្វីនដែលយើងរកឃើញគឺផ្នូរសពនេះឯងហើយផ្នូរសពនេះគឺស្ថិតនៅក្នុងសម័យមួយផ្សេងទៀតមានន័យថាយើងហៅថាសម័យថ្មរំលីងដែលពេលនោះសម័យនោះគឺថាមនុស្សចាប់ផ្ដើមចេះធ្វើកសិកម្មចេះផ្សាំងសត្វប្រើប្រាស់ឧបករណ៍ធ្វើពីថ្មរំលីងដែលមានពូថៅមានពលៀកមានញួរមានដឹងមានអីជាដើមហើយគេអត់រស់នៅក្នុងឡាងភ្នំទេអញ្ចឹងបើយើងវប្បធម៌អ្នកបបាញ់ពីខាងដើមដែលខ្ញុំបាននិយាយគេយកថ្មជំរកគឺជាទីកន្លែងរស់នៅតែមកសម័យថ្មរំលីងគឺមនុស្សអត់រស់នៅក្នុងឡាងទេគេចាប់ផ្ដើមទៅរស់នៅលើទីវាលគេធ្វើកសិកម្មគេទៅរស់នៅក្នុងអត់ក្បែរមាត់ទឹកជាអ្នកនេសាទជាអ្នកធ្វើកសិកម្មជាអ្នកចិញ្ចឹមសត្វប៉ុន្តែក៏គេមិនបោះបង់ចោលរបរនៃការបបាញ់ដែរហើយការបបាញ់ជារឿងទំនៀមទម្លាប់រហូតដល់បច្ចុប្បន្នយើងអត់បោះទេណាជនជាតិយើងនៅប្រពៃនេះបបាញ់ជារឿងធម្មតាហើយអញ្ចឹងជាក់ស្ដែងប៉ុន្តែមនុស្សសម័យថ្មរំលីងនេះគេបានយកលាងភ្នំទៅជាកន្លែងកប់សពរបស់គេទៅវិញយើងបានរកឃើញភ្នំសព6រហូតដល់ពេលហើយនឹងមានយើងបន្តកំណាយនៅឆ្នាំ2016ខាងមុខនេះនឹងមានរកឃើញពីបន្ថែមទៀតដោយសារយើងបានរកឃើញស្នាក់ស្នាមរួចទៅហើយឆ្អឹងបានចេញមកហើយប៉ុន្តែយើងមិនទាន់បានកំណាយឲ្យចប់សពគ្រប់អញ្ចឹង2016យើងខំរកឃើញពីទៀតអញ្ចឹងនៅក្នុងភ្នំមួយថ្មីថ្មីនេះដូច2015នេះយើងបានធ្វើកំណាយគឺយើងបានរកឃើញភ្នំសពមួយដែលមានលក្ខណៈពិសេសជាងភ្នំកន្លងមកដែលយើងបានរកឃើញភ្នំហ្នឹងយើងអាចចាត់ទុកថាជាមេក៏បានមេកន្ទ្រាញឬក៏មេសហគមន៍នៅសម័យគេនោះគឺភ្នំហ្នឹងគឺមានកប់ទៅដោយវត្ថុដែលកប់ជាមួយសពហ្នឹងច្រើនពិសេសយើងឃើញរកឃើញកុលាភិជឬក៏អមឆ្នាំងដែលកប់ជាមួយហ្នឹង8ដែលខុសពីភ្នំដតីមានទាំង3ឬ4ឬ5ហើយភ្នំមួយនឹងទៀតគឺមានធ្វើកងដៃពាក់កងដៃពីធ្វើពីថ្មចំនួន3ហើយអ្វីដែលធ្វើយើងចាប់អារម្មណ៍ជាងនឹងគឺថាគាត់មានអង្កាំដែលធ្វើពីថ្មវត្ថុធាតុដើមពីថ្មដូចគ្នាជាមួយនឹងកងដៃនឹងរហូតដល់2700គ្រាប់ដែលយើងបានរកឃើញអញ្ចឹងតាមការសិក្សាហើយប្រៀបធៀបទៅយើងឃើញថាកងដៃដែលពាក់នៅលាងស្វៀននេះបើយើងប្រៀបធៀបជាមួយនឹងកងដៃដែលរកឃើញនៅស្ថានីយ៍សំរោងសានគឺស្ទើរតែដូចគ្នាវត្ថុធាតុដើមដូចគ្នាទម្រង់ដូចគ្នាដូចគ្នាទាំងអស់អញ្ចឹងវាស្ថិតនៅក្នុងសម័យកាលជាមួយគ្នាសំរោងសានក៏ស្ថិតនៅក្នុងយុគថ្មរំលីងមកលាងស្វៀនក៏ស្ថិតនៅក្នុងយុគថ្មរំលីងប៉ុន្តែអ្វីដែលសំខាន់យុគថ្មរំលីងនៅលាងស្វៀនគឺយើងរកឃើញនៅក្នុងទីតាំងជាក់លាក់គឺក្នុងភ្នំសពហើយឥឡូវនេះយើងកំពុងតែធ្វើការបោះឆែតដើម្បីប្រៀបធៀបថាតើអាភ្នំសពដែលយើងរកឃើញលើកមុនហើយនឹងភ្នំសពថ្មីនេះវាមានអាយុកាលដូចគ្នាឬអត់នេះយើងកំពុងតែបន្តការសិក្សាស្រាវជ្រាវនឹងនេះជាលទ្ធផលត្រួសត្រាដែលខ្ញុំបានលើកអំពីស្ថានីយ៍លាងស្ពានហើយយើងបានធ្វើការបោះពុំផ្សាយលទ្ធផលនឹងជាបដាបដាហើយបាទក្នុងនាមខ្ញុំជាអ្នកស្រាវជ្រាវជំនាន់ក្រោយហើយក៏ជាតំណាងឲ្យគម្រោងស្រាវជ្រាវបរិបទសកម្មជីវរាងនេះគឺថាខ្ញុំមានមោទនភាពណាស់ពិសេសគឺថាយើងបានរួមគ្នាមកធ្វើការឡើងវិញ
នេះយើងមានជាមួយនឹងរួមជាមួយនឹងមន្ត្រីរបស់ក្រសួងអប់រំធនក្នុងជាសិល្បៈយើងមាននិស្សិតមហាវិទ្យាល័យបុរាណវិទ្យាយើងមានអាជ្ញាធរមូលដ្ឋានគ្រប់ដាក់ថ្នាក់បានចូលរួមដើម្បីបានមកធ្វើការស្រាវជ្រាវឡើងវិញនៅលើទីតាំងមួយដែលមានប្រវត្តិសាស្ត្រដ៏យូរលង់ជាក់ស្ដែងនៅឆ្នាំនេះគឺថាជាឆ្នាំទី3នៃគម្រោងស្រាវជ្រាវរបស់យើងគឺលោកសាស្ត្រាចារ្យមូរៀនិងភរិយារបស់គាត់ដែលជាអ្នកបានរកឃើញទីនេះហើយបានស្រាវជ្រាវទីនេះតាំងពីទសវត្សរ៍ឆ្នាំ60នោះគាត់បានអញ្ជើញមកទីឡើងវិញដើម្បីចូលរួមក្នុងការដល់នៅការលើកទឹកចិត្តចូលរួមនៅក្នុងការជំរុញឲ្យការស្រាវជ្រាវនេះបានទទួលបានជោគជ័យទៅថ្ងៃមុខJe rends grâce à l'action de son Excellence qui a permis que ces fouilles se poursuivent. Pèl à mò tà bò nâng, bàm chù bà tiên nâng, mò bàm bái kì đà mò nút thuơ, đồ chân nét.មកបំបែកនេះហើយជាសន្ទុះដែលនាំឲ្យលោកគ្រូគាត់ជាមួយនឹងពរិយាគាត់និស្សិតបុរាណវិទ្យា4ចំនួនក្នុងនោះមានខ្ញុំដែលជាកូនសិស្សគាត់ផ្ទាល់អង្គនេះមកធ្វើនៅទីនេះយើងនឹកឃើញដល់និស្សិតដែលមកដល់ទីនេះវាស្លាប់ទៅស្លាប់ក្នុងសម័យដែលយើងផ្នែកក្រហមហ្នឹងដូច្នេះសេចក្តីរំភើបមិនអាចទប់ចិត្តបានពីខ្ញុំគាត់រំភើបខ្លាំងVous racontez aussi le début de l'histoire, parce qu'au début nous étions seulement deux avec Roland, et quand nous avons trouvé un outil, un silex taillé dans le centre de la grotte, après nous avons décidé de revenir pour faire les fouilles, et nous avons passé une semaine, et puis après Après, Roland était professeur à la faculté d'archéologie, et donc il avait des étudiants, et donc après on est venu plusieurs fois avec des groupes d'étudiants, et donc c'est des étudiants qui ont commencé à travailler et à sortir plus de matériel. Voilà. រហូតមកដល់ពេលនេះមានន័យថាទីនេះគឺថាមានប្រវត្តិយូរលង់នោះគឺថាយើងអត់និយាយអំពីមនុស្សតាំងពីលំនៅទេបើនិយាយពីមនុស្សដែលមកតាំងពីលំនៅទីនេះគឺរាប់ពាន់ឆ្នាំមុនប៉ុន្តែការស្រាវជ្រាវនៅទីនេះគឺថាចាប់ដើមឡើងរហូតមកដល់ថ្ងៃនេះគឺមានរយៈពេល47ឆ្នាំហើយលទ្ធផលនៃការស្រាវជ្រាវរបស់យើងក្នុងឆ្នាំនីមួយៗគឺតែងទទួលបានព័ត៌មានថ្មីៗរហូតជាក់ស្ដែងនៅឆ្នាំទី1គឺយើងបានរកឃើញឧបករណ៍ថ្មណាដែលយើងឃើញនៅទីនេះស្រាប់គឺជាប្រភេទឧបករណ៍ថ្មបំបែកព្រមទាំងបំណែកឆ្អឹងជាច្រើនអាចនិយាយថាមានដល់រាប់ពាន់ហើយយើងបានធ្វើការស្រាវជ្រាវលើឆ្នាំទី1នៅឆ្នាំទី2គឺយើងបានរកឃើញកាន់តែផ្លែទៀតមានន័យថាយើងបានរកឃើញភ្នោសពករណីដូចនៅទីនេះស្រាប់ណាយើងបានរកឃើញភ្នោសពយើងបានរកឃើញកលាភិជ
អ្នកដែលកលាភីទាំងអស់នេះគឺវាមានសារៈសំខាន់ណាស់សម្រាប់ឲ្យយើងសិក្សាស្រាវជ្រាវទៅថ្ងៃមុខតាក់ទងទៅនឹងជីវភាពរស់នៅរបស់មនុស្សតាក់ទងទៅនឹងប្រពៃណីទំនៀមទម្លាប់ Nous espérons qu'en 2015 on pourra fêter dignement les 50 ans de Langspin. Voilà. Et je voudrais juste rappeler sur un plan strictement scientifique, je dirais les découvertes qui ont été faites depuis. On a mis au jour un niveau néolithique. Excellent, Chespoun a pu en constater d'ailleurs l'année dernière les découvertes très riches avec une céramique unique qui correspond d'ailleurs aux premières données de Cécile et Roland Morère, c'est-à-dire les coupes annulaires très jolies, très spécifiques du néolithique cambodgien et qu'on retrouve aussi par ailleurs en Asie du Sud-Est. Donc nous sommes ici à Langspin, comme vous avez vu, avec différents éléments culturels qui existent depuis des périodes très anciennes, avec une couche très ancienne, avec des silex taillés, puis des niveaux abyniens. Et ces niveaux abyniens ont été perturbés par des sépultures. Alors les saisons précédentes, nous avons eu l'occasion de mettre au jour une sépulture néolithique avec des objets rituels votifs qui sont des coupes à pieds annulaires et des poteries, ainsi que de la parure, dans une sépulture qui avait été en fait remaniée. Et cette saison, nous avons la chance d'avoir une nouvelle sépulture. Alors elle est dans la même position anatomique, elle a été inhumée dans la même position anatomique que la précédente, mais cette fois-ci nous n'avons aucun objet associé à la sépulture. Donc pour le moment, on ne peut pas du tout indiquer quel est l'âge de l'inhumation de cet individu. នៅឆ្នាំទី3នេះគឺថាយើងបានបើករណ្ដៅកំណាចំនួន8ម៉ែត្រការ៉េបន្ថែមទៀតហើយនៅក្នុង8ម៉ែត្រការ៉េនេះមាន2ម៉ែត្រការ៉េគឺថាយើងបានជួបភ្នោសពដែលយើងអាចនិយាយថាជាភ្នោសពទី2ហើយកាលពីឆ្នាំទៅយើងបានរកឃើញមួយឆ្នាំនេះគឺយើងបានរកឃើញមួយទៀតហើយក្រៅពីនោះហើយភ្នោសពនេះគឺថាយើងរកឃើញនៅក្នុងជម្រៅ50សង់ទីម៉ែត្រពីលើផ្ទៃដីដែលកាលពីមុនភ្នោសពមុនយើងរកឃើញក្នុងជម្រៅ1ម៉ែត្រអញ្ចឹងវាខុសគ្នាក្រៅពីភ្នោសពគឺយើងបានរកឃើញវត្ថុធ្វើពីថ្មបំណែកឆ្អឹងហើយឆ្នាំនេះតាមរយៈលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យដែលគាត់ជំនាញខាងឆ្អឹងហ្នឹងគាត់បានពិនិត្យឃើញឆ្អឹងចំនួន2ធំធំដែលគាត់អាចពន្យល់ថាជាឆ្អឹងរបស់រមៀសសត្វរមៀសអញ្ចឹងជាឆ្អឹងនេះគឺថាជាសត្វដែលកម្រហើយឥឡូវបានផុតពូជហើយយើងបានរកឃើញទីនេះដោយឯកឧត្តមរដ្ឋលេខាធិការបានបញ្ជាក់ហើយថាមនុស្សសម័យបុរាណគេបានបរបាញ់សត្វអស់ហ្នឹងដើម្បីយកមកធ្វើជាអាហារហើយចោលឆ្អឹងហ្នឹងទៅតកតងទៅនឹងអត្ថប្រយោជន៍ដែលបានពីការស្រាវជ្រាវនេះគឺថាបើយើងធ្វើការស្រាវជ្រាវហើយយើងធ្វើការផ្សព្វផ្សាយលទ្ធផលនៃការស្រាវជ្រាវទីនេះគឺជាគោលដៅទេសចរមួយយ៉ាងសំខាន់ណាទេសចរគេនឹងមកទីនេះកំសាន្តផងគេនឹងមកសិក្សាស្វែងយល់ផងក្រោយពីដែលគេបានឃើញវត្ថុអស់នឹងតាំងស្រាប់ទីគេពិតជាចូលមកដល់ទីតាំងផ្ទាល់ហើយហើយកាលណាមានទេសចរមកដល់ទីនេះប្រជាជនដែលគាត់នៅក្នុងតំបន់នេះគាត់អាចទទួលបាននូវផលចំណេញពីភ្ញៀវទេសចរមានន័យថាគាត់ទីនេះអាចកន្លែងជាកន្លែងយើងលក់សម្បត្តិឲ្យភ្ញៀវទេសចរយើងអាចធ្វើជាលក់វត្ថុអនុស្សាវរីយ៍យើងអាចលក់ចំណីអាហារផ្លែឈើផ្សេងៗដែលជាផលិតផលនៅក្នុងតំបន់នេះតែម្ដងនេះជាផលប្រយោជន៍សំខាន់បា
ាទក្នុងនាមខ្ញុំជាមិត្តសាធារណៈខ្ញុំបានមកចូលរួមធ្វើកំណាយនៅស្ថានីយ៍បុរីវត្តសាស្ត្រអាស្ពាននេះការធ្វើកំណាយនេះគាត់បានបង្រៀនឲ្យយើងដឹងពីរបៀបមើលថ្មថាតើថ្មប្រភេទណាឬវត្ថុប្រភេទណាដែលគេមនុស្សសម័យមុននឹងប្រើប្រាស់ហើយតើថ្មប្រភេទណាដែលគេបំបែកយ៉ាងម៉េចមិនក្នុងការចូលរួមធ្វើកំណាយនៅក្នុងស្ថានីយ៍នេះគឺបានផ្ដល់ចំណេះដឹងច្រើនដល់និស្សិតបរាជ័យការសំខាន់របស់យើងគឺយើងនឹងរៀបចំអភិវឌ្ឍស្ថានីយ៍ឡាងស្ពាននេះអាចឲ្យទៅជាសារមន្ទីរគេហៅថាសារមន្ទីរនៅលើស្ថានីយ៍ផ្ទាល់ហើយនឹងអាចជាសារមន្ទីរដែលយើងធ្វើនៅតាមនៅក្នុងស្រុកអាគាអញ្ចឹងរបស់ដែលយើងបានស្រាវជ្រាវមកយើងដាក់តាំងអាគាហើយស្រុកអន្តីទីតាំងដែលយើងកំណត់យើងអាចទៅជាស្រុកអន្តីផ្ទាល់នៅលើទីតាំងអានេះជាគោលម្ដងរបស់យើងហើយដូចជាបានជម្រាបអញ្ចឹងគឺថាមិនមែនតែស្ថានីយ៍ឡាងស្ពានមួយទេគឺយើងមានស្ថានីយ៍ច្រើនណាស់ដែលយើងត្រូវសិក្សាបន្តនៅក្នុងតំបន់ខេត្តបាត់ដំបងនឹងផងក៏ដូចជាខេត្តបន្ទាយមានជ័យកំពង់ចាមអញ្ចឹងទេជាគោលការណ៍គឺថាក្រសួងក៏សូមជ្រាបកាសនេះសូមធ្វើការអំពាវនាវដល់ស្ថាប័នអន្តរជាតិនានាដែលមានបំណងចង់មកធ្វើកិច្ចសហប្រតិបត្តិការជាមួយក្រសួងវប្បធម៌ក្នុងការសិក្សាវិស័យវិរវត្តសាស្ត្រនេះគឺថាយើងបើកទូលាយនឹងធ្វើកិច្ចសហការដើម្បីយើងចែករំលែកនៅបទពិសោធន៍ចំណេះដឹងលទ្ធផលជាមួយគ្នាទៅវិញទៅមកធ្វើម៉េចគឺយើងលើកជំរុញឲ្យវិស័យវិរវត្តសាស្ត្រនៅកម្ពុជានឹងមានការយល់ដឹងទូលំទូលាយនឹងល្អប្រសើរទៅថ្ងៃអនាគតបាទសូមអរគុណចំពោះលោកកញ្ញារងហេសុផាឌីដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកិច្ចពិភាក្សានេះឱកាសនេះដោយផ្ដោតសំខាន់ទៅលើប្រធានបទការស្រាវជ្រាវបុរេប្រវត្តិសាស្ត្រលាអាងស្ពានសូមគ្រប់ជូនពរដល់លោកកញ្ញារងសូមទទួលបាននូវសុខភាពល្អដើម្បីបន្តកិច្ចការស្រាវជ្រាវលើស្ថានីយ៍បុរេប្រវត្តិសាស្ត្រដទៃទៀតដើម្បីជាចំណែកមួយឲ្យកូនចៅរបស់យើងជាពិសេសគឺយុវជនជំនាន់ថ្មីបានជ្រាបអំពីសាវតានៃការរស់នៅរបស់ខ្លួននាពេលបច្ចុប្បន្នក៏ដូចជាបានជ្រួតជ្រាបអំពីអតីតកាលនៃការរស់នៅរបស់យើងផងដែរសម្តេចទ្រង់អៃដាមលោកជំទាវអស់លោកលោកស្រីជាកិត្តិយសទូទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយសារតែពេលវេលានៃកម្មវិធីនីតិវប្បធម៌នេះឱកាសនេះបានឈានចូលមកដល់ទីបញ្ចប់ខ្ញុំបាទក៏នឹងវិលមកជួបនាងកញ្ញាលោកស្រីទូរទស្សនិកជនជាបន្តទៀតនៅក្នុងកម្មវិធីនីតិវប្បធម៌ដោយនាំយកនៅប្រធានបទថ្មីស្ដីអំពីកិច្ចការការពារផ្នែកអបិទកភ័ណ្ឌនេះនឹងមានការចូលរួមពីអ្នកជំនាញរបស់យើងជាបន្តទៀតដោយសារតែពេលវេលានៃកម្មវិធីរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនៅគណៈនេះយើងខ្ញុំទាំងពីរនាក់បាទសូមអរគុណសូមជម្រាបលាThank you.